តម្លៃមាសអន្តរជាតិបន្តហក់ឡើងខ្ពស់ជិត5500ដុល្លារក្នុងមួយតម្លឹងឬស្មើនឹង4550ដុល្លារក្នុងមួយអោនបើគិតជាខ្នាតអន្តរជាតិកាលពីយប់ថ្ងៃទី26ខែធ្នូឆ្នាំ2025មាសបានក្លាយជាតម្រូវការដ៏មានសុវត្ថិភាពខ្លាំងចំពេលដែលមានភាពតានតឹងផ្នែកភូមិសាស្ត្រនយោបាយនិងការរំពឹងទុកអំពីការទម្លាក់អត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកនៅឆ្នាំក្រោយមិនទាន់មានភាពច្បាស់លាស់លោក Master Ken អ្នកវិភាគទីផ្សារមាសអន្តរជាតិនិងជាអគ្គនាយកសាលាបណ្ដុះបណ្ដាលទិញលក់មាសអន្តរជាតិ Master Ken Academy បានឲ្យដឹងថាតម្លៃហាងឆេងមាសអន្តរជាតិនឹងបន្តឡើងខ្ពស់ដល់6000ដុល្លារក្នុងមួយតម្លឹងដោយសារភាពតានតឹងលើភូមិសាស្ត្រនយោបាយកើតឡើងជាបន្តបន្ទាប់ដូចជាបញ្ហារវាងមហាអំណាចសេដ្ឋកិច្ចអាមេរិកជាមួយប្រទេសវេណេស៊ុយអេឡាជុំវិញបញ្ហាការដឹកជញ្ជូនប្រេងនិងការបន្តអរិយភាពរវាងសង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីបន្ថែមពីនេះក៏មានការវាយប្រហាររបស់យោធាអាមេរិកកំទេចទៅលើទីតាំងក្រុមសកម្មប្រយុទ្ធ ISIS នៅក្នុងប្រទេសនីសេរីយ៉ាដែលបង្កើនកម្ដៅខ្លាំងលើផ្នែកភូមិសាស្ត្រនយោបាយជាសកលលោក Master Ken ក៏បានបន្ថែមទៀតថាគោលនយោបាយអត្រាការប្រាក់ពីធនាគារកណ្ដាលអាមេរិកក៏ជាឥទ្ធិពលខ្លាំងដល់តម្លៃមាសផងដែរដោយមានការព្យាករណ៍ថានឹងមានការទម្លាក់អត្រាការប្រាក់បន្ថែមទៀតនៅឆ្នាំក្រោយខណៈនៅឆ្នាំ2025នេះធនាគារកណ្ដាលអាមេរិកបានកាត់បន្ថយចំនួន3ដងរួចមកហើយមកនៅត្រឹម3.75%គិតត្រឹមព្រឹកថ្ងៃសៅរ៍ទី27ខែធ្នូនេះមាសបានឈរនៅតម្លៃបិទផ្សារ5465ដុល្លារក្នុងមួយតម្លឹងឬស្មើនឹង4533ដុល្លារក្នុងមួយអោនលោកអ្នកអាចតាមដានតម្លៃហាងឆេងមាសអន្តរជាតិប្រចាំថ្ងៃនិងព័ត៌មានសេដ្ឋកិច្ចសំខាន់ៗជុំវិញពិភពលោកនៅលើ Facebook Page និង Channel Telegram របស់ Master Ken Academy ប្រសិនលោកអ្នកចង់ប្រឹក្សាយោបល់ពីការទិញលក់មាសអន្តរជាតិជាមួយគ្រូជំនាញដែលមានបទពិសោធន៍14ឆ្នាំអាចទាក់ទងតាមរយៈលេខទូរស័ព្ទឬលេខ Telegram 070 80ការ៉េ5សូមអរគុណ។